បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនៅព័ត៌មានតារាថៃមួយមានចំណងជើងថាទំរាំជួបស្នេហ៍ពិតកំពូលតារាថៃជេនីបរាជ័យស្នេហា11លើកតារាស្រីថៃដែលល្បីខ្លាំងតាមរយៈការសម្ដែងរឿងភាគជាច្រើននិងចុងក្រោយក្នុងភ្លើងប៉ុនដែលបានបញ្ចាំងចប់ការពីពេលកន្លងទៅគឺនាងជេនីទៀនផូសុវណ្ណបានរៀបការជាមួយកំឡោះវ័យក្មេងមួយរូបមានឈ្មោះមីគីដែលរូបគេមានអាយុអូនតារាស្រីជេនីតទៅ10ឆ្នាំកាលពីថ្ងៃទី19ខែតុលាឆ្នាំ2018កន្លងទៅនេះមុនទទួលបានស្នេហាពិតនឹងឈានដល់ការរៀបការជាមួយកំឡោះរូបសង្ហាប្រកបដោយសាច់ដុំមុំខាងលើនេះតារាស្រីជេននីទៀនផូសុវណ្ណបានពើប្រទះរឿងស្នេហ៍មិនសមប្រកបជាច្រើនដងក្នុងនោះមានស្នេហាខ្លះក៏បានធ្វើឲ្យនាងរងទុក្ខទាំងផ្លូវចិត្តផ្លូវកាយស្ទើរទ្រាំមិនបាននឹងសឹងតែធ្វើឲ្យនាងរៀងចាលម្ដងទៅហើយយ៉ាងណាមិញបន្ទាប់ពីស្វែងរកស្នេហាពិតឃើញឈានដល់រៀបការសាងគ្រួសារនឹងពេលនេះថែមទាំងទទួលបានចំណងដៃកូនស្រីស្រស់ស្អាតម្នាក់ទៀតនោះតារាស្រីជេននីត្រូវឆ្លងកាត់ស្នេហាប្រកបដោយភាពឈឺចាប់16លើកជាមួយអតីតគូស្នេហ៍11នាក់ផ្សេងគ្នាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាស្រីថៃបាទដែលមុននឹងជួបស្នេហាពិតគឺនាងជេននីបាទជួបប្រទះនឹងស្នេហាខកបំណងចំនួន11លើកជាមួយនឹងបរិយា11នាក់ផ្សេងគ្នាបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា